រុស្ស៊ីសុំឲ្យកម្ពុជាជួយកំត្រការទប់ស្កាត់ការប្រជែងអាវុធក្នុងលំហអាកាសស្ថានទូតរុស្ស៊ីប្រចាំនៅកម្ពុជាបានដាក់សំណើជូនភាកីកម្ពុជាសុំឲ្យចូលរួមគំត្រនឹងធ្វើជាសហស្ថាបនិកឬសិក្រៃព្រៀងស្ដីពីការទប់ស្កាត់ការប្រណាំងប្រជែងសិព្វុទ្ធក្នុងលំហអាកាសដែលនឹងត្រូវដាក់ចូលនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើទី73នៅខែធ្នូឆ្នាំ2022ដើម្បី អរប្រទេសជាសមាជិកបោះឆ្នោតគាំទ្រជាដំណាក់ការចងក្រោយលោកឡាំងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃដឹកនាំកិច្ចប្រជុំនាព្រឹកខែទី23ខែសីហាឆ្នាំ2022ដើម្បីពិនិត្យសិក្តីព្រៀងស្តីពីការទប់ស្កាត់ការប្រណាំងប្រជែងសិពិពុតក្នុងលំហអាកាសនេះដែលត្រូវបានរុស្ស៊ីសម្អោះកម្ពុជាគាំទ្រលោកបានថ្លែងក្នុងកិច្ចប្រជុំថាបច្ចុប្បន្នប្រទេសជាលឿនមួយចំនួនកំពុងធ្វើទំនើបកម្មពពព័ន្ធប្រព័ន្ធបច្ចេកវិទ្យារបស់ខ្លួនជាពិសេស ប្រព័ន្ធសិពវិទ្យាទំនើបអាចរក្សាទុកក្នុងលំហអាកាសលោកមួយឃើញថាសេចក្តីព្រៀងរបស់រុស្ស៊ីគឺជាគំនិតផ្តួចផ្តើមដ៏មានសារៈសំខាន់មួយក្នុងគោលបំណងទប់ស្កាត់ការប្រកួតប្រជែងសិពវិទ្យាក្នុងលំហអាកាសដើម្បីរក្សាស្ថិរភាពនិងការពារផលប្រយោជន៍រួមរបស់ពិភពលោកដែលលោកបានបញ្ជាក់ដូចនៅថាការមានប្រព័ន្ធសិពវិទ្យាក្នុងលំហអាកាសនេះគឺបងកកការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សន្តិសុខពិភពលោក សម្អនុរដ្ឋាការ២ថ្ងៃទី១ខវិច្ឆិកាឆ្នាំ2022គណៈកម្មាធិការទី១របស់អង្គការសហប្រជាជាតិគឺគណៈកម្មាធិការរំសាយអាវុធនិងសន្តិសុខអន្តរជាតិបានអនុម័តយល់ព្រមលើសេចក្តីព្រៀងស្តីពីការទប់ស្កាត់ការប្រណាំងប្រជែងអាព្វាវុធនៅក្នុងលំហអាកាសដែលតាក់តែងដោយរុស្ស៊ីក្នុងគណៈកម្មការទី១របស់អង្គការសហប្រជាជាតិសេចក្តីព្រៀងនេះត្រូវបានប្រតិភូដំណាងប្រទេសចំនួន124បោះឆ្នោតគាំទ្រ ប្រតិភូតំណាងប្រទេស48បោះឆ្នោតចំទោះនិងប្រតិភូតំណាងប្រទេស9បោះឆ្នោតអនុពវិទសេចក្តីព្រៀងនេះត្រូវបានគេរំលងថានឹងត្រូវដាក់ឲ្យមហាសន្និបាតពេញអង្គរបស់អង្គការសហប្រជាជាតិពិនិត្យនិងពិចារណានៅខែធ្នូឆ្នាំ2022ចំពោះអត្ថបទព័ត៌មាននេះសូមមេត្តាតាមដានជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា